បសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមក birthday mama គាត់អាយុប្រហែលឯបងដូច90 90ម៉ាត់ហើយ91ចាអាយុគាត់ប្រហែលជា91ហើយអញ្ចឹងខ្ញុំមក wish គាត់ happy birthday ហើយទៅគេមុនលោកសង់មកដូចថាមកសូត្រដើម្បីចម្រើនអាយុគាត់ផងអញ្ចឹងណាអញ្ចឹងពួកយើងទៅជួយវាស្គាត់ happy birthday អញ្ចឹង happy birthday ម៉ាម៉ាឥឡូវពួកយើងមកដល់អូគេមកដល់មុនយើងទៀតឥឡូវយើងទៅមកដល់ព្រោះអីថាលោកមុនមកម៉ោង9ឥឡូវខ្ញុំមកដល់ម៉ោង9កន្លះចាព្រោះអីថ្ងៃនេះមានតែក្រុមគ្រួសារគេហ្នឹងឯងចៅគេគាត់ឡើងពេញអេចាំមើលខ្ញុំទៅខាងណាចេះឥឡូវខ្ញុំមកដល់ហើយបងប្អូនយើងចង់មើលផ្ទះនៅបងយកអីវ៉ាន់ចេញបងប្អូនយើងចង់មើលផ្ទះខ្មែរយើងនៅសហរដ្ឋអាមេរិកដែលខ្ញុំថតអញ្ចឹងម្នាក់ម្នាក់អូចង់មើលចានេះជាផ្ទះមួយដែលធំស្កឹមស្កៃហើយមានគេហៅថាមាន back yard ធំមែនតើចាចាំខ្ញុំទៅថតនៅខាងមុខហើយមានដាំផ្កាអូយនេះផ្កានេះខ្ញុំចូលចិត្តដល់ស្បៃរឿងស្ដៀងនឹងស្ដាការស្បៃរឿងស្រុកខ្មែរអ្នកទាំងអស់គ្នាចាឥឡូវខ្ញុំទៅអត់យកហូបចូលទៅឯងបងយកហូបចូលទៅអូខេចូលតាមណាហើយនៅបាក់គេដាក់លោកនៅកន្លែងណាស្អីគេទៅបក់ទឹកមក Hello ជម្រាបសួរអូនសំឡាញ់កំពុងធ្វើអីកំពុងជៀនក្រួចជៀនក្រួចហ៎ម៉ាម៉ាអាយុម៉ាន់ឆ្នាំកៅបីយោវ៉ាវវ៉ាវខ្ញុំមកប្រកាសទេប៉ុន្តែចឹងហើយលោកសោតនៅហ៎ចុះបងសោតហ៎អូអូខេអញ្ចឹងបងទៅមើលសិនចាំមកថតអូនសំឡាញ់ជាន់គ្រួចចាអូខេឥឡូវចូលសិនផ្ទះខ្មែរអ្នកទាំងអស់គ្នាសក់ស្បែកជើងជាសួរទេសួរជាសួរណាលោកអេណាលោកលោកនៅណាលោកណាអូយលោកសុំខ្មាស់ណាប្តីខ្ញុំតងល់មើលមិនធម្មតាហើយសុខស្បាយសុខស្បាយគួយអីណានេះពួកនឹងប្រអប់ឃើញតលោកនេះហើយលីណាហើយលីណាអូខេលោកមេចាំខាងណាមកលេដែររៀបសួរyou make it in that manner
និមោតស្សៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខុវតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោតស្សៈភិក្ខុវតោអរHe said you're working today. I know, but thank you. So she's so blessed. No, grow. Ai, chị rượu sư đại côn, thua anh cung đại côn, chị lòng, chị lòng, chị lòng, thua anh cung, thua anh cung đại côn. Chẳng, bởi vì ấy, tôi đã sẵn sàng tụi phù kia rồi sống, tạm bay chia sẻ một con phóng, chia sẻ một con phóng, lại nhìn cái chân này giúp là dường dù về.វាយតរៀងទៅដើម្បីជាការគោរពពូជាកូនចៅណាសូមឲ្យលោកយាយយាយទទួលពរពីព្រះសង្ឃណាបាទបន្តការតិចមកលោកចាំតតផាជូនកាន់តិចទៅណាផ្កាស្បៃរឿងនៅមុខផ្ទះឃើញញោមជួយហើយមិនទៀតហើយដៃគុនមិញដោះឡើងស្អាតហើយឡើយមកពាក់ទៀតណាចូលកាមេរ៉ាដៃគុនចាអូយលាក់មុខលាក់មាត់ណាចឹងទៅផ្កាហ្នឹងបាច់ Happy Birthday អសុភិតយំតាំងចឹងមកជូនពរអនាម័យសុភិតចាមកសុភិតថ្មីហើយខ្ញុំបងឲ្យមកកណ្ដាលមកខ្ញុំថតទៀតនេះមកមកនេះតជាប់ផងចឹងញាមោតសាភៈពុរតោអរហតោសម្មាសម្ពុទ្ធសញ្ញាមោតសាភៈពុរតោអរហតោសម្មាសម្ពុទ្ធសញ្ញាមោតសាភៈពុរតោអរហតោហេនញាបេការនុភាវេណហំបាសាតថាគតិសត្យសបារមេយតសឧបបារមេយតសបរមាថាបារមេយបញ្បរិចាកេតសចរិយាបញ្ចមភវេកភវេកំតាំងជាតាំងអភិនិនបេតិនចរិយាំពុទ្ធិបាលង្កេមិអរវិជ្ជយាំសាកញ្ញតញ្ញាណាបដិវេទានណវលង្កេជយោហោហិជយាសិជយាមិង្កលេអបរាជិតបាលង្កេសិសេ
បតតវិបង្ការេអភិសេកេសម្បពតធានង្ហកបតតបមន្តតសនៈកតាំងសមេង្កលាំងសពភាតាសហន្តេតសកណ្ណាសមហន្តាចសញ្ញាតព្រមមច្ចារសពតិអកណាំងកាយកម្មំវាចាបតតកេណាំងបតតកេណាំងមនោកម្មាំងបនិតិទេបតតកេណាបតតកេណាណិកាត្វានលលកន្តេបតតកេណេយុវតកោសេចក្តីចម្រើនដោយអាយុធនវានតកោសេចក្តីចម្រើនដោយក្រាបសិរីវានតកោសេចក្តីចម្រើនដោយយសសវន្តកោសេចក្តីចម្រើនបាយោសបរិវាពលវានលោកពេលាវេរាសេចក្តីតំនឹងរោគនឹងភ័យនឹងពៀទាំងឡាយក្តីសាកាតតចបាតវាសេចក្តីសាចាអូខេអូខេមើលសិនអូខេនេះរាប់បាតដាក់រាប់បាតឬអឺចាឥឡូវអឺខ្ញុំថតឲ្យអ្នកទាំងអស់គ្នាបានឃើញណាផ្ទះខ្មែរយើងនៅស្រុកអំរេចអ្នកដូចអ៊ំចាស់ចាស់ដែរគាត់ចាស់ជរាអញ្ចឹងគាត់អាចឡើងកាំជណ្ដើរបានណាគឺគេដាក់ escalator ដាក់ទេមកបណ្ណាផងគឺមកទៅស្វាយទីគេដាក់ escalator បានហើយនេះនៅខាងលើចាលុយរីអីហ្នឹងគេបាទសនមោទេវតាអរហន្តោសម្មាសម្ពុទ្ធេសាគុសលមហិយអត្តកម្មាធម្មាអច្ចកតាធម្មាសខាយវេទនីយសម្បយតាធម្មាទុក្ខាយវេទនីយសម្បយតាអនិយសម្បយតាធម្មាវិបាកាធម្មាវិបាកាធម្មាធម្មាណាវៈវិបាកាណាវិបាកាធម្មាធម្មាឧបាទនឧបាទានិយាធម្មាអនុបាទនឧបាទានិយាធម្មាអនុបាទនិយាឧបាទានិយាធម្មាសង្កលៈសេកាធម្មាអសង្កលៈតសង្កលៈសេកាធម្មាវិចារធម្មាអវិតកវិចារមាតាធម្មាអវិតកវិចារធម្មាបៃតសង្កតាធម្មាសកសង្កតាណាក៏ចង់បានអបេតសង្កតាធម្មាទេសនេនបហាតាពិធម្មាភិវនិយយបហាតាពិធម្មាណេទេសនេនទេវនិយបហតាពិធម្មាទេវនេនបហតាអំប
ទៀននៅតាប់ចូលទៅសម
ម្រេចតាមតាមតាមបីជាប្រយោជន៍ដល់ប្រេតនោះអាកាជាអង្វែងសោយាធម្មចាយានិទេសិតោកញ្ញាតិតនោះគឺអ្នកបានសំដែងជាបែបយ៉ាងហើយបេតានៈពើជាចកតាអលារាកាបូជាតុថៃថាចំពោះដល់ប្រេតទាំងឡាយគឺអ្នកបានមើហើយបលាញ់ចាភិក្ខុណាមណមបតិណាំងកម្លាំងកាយនៃភិក្ខុចម្លាយឈ្មោះថាភិក្ខុបានបំពេញហើយហើយតមហេហេបញ្ញាបសតាំងណាបកម្មតេបំគឺអ្នកសន្សំមិនមែនតែដូច្នេះគូទេវីមន្តាចារ្យចំណាំងកលៀននេះអាចិនដែលយងអាកាំងកមេណាសាតានឹងព្រួយមេងកលមាតមេងសេវនាចិត្តទីមានហើយធ្វើនៅញាំគុលចង្វាយប្រកបដូច្នេះហើយជាអ្នកមិនចែកចែងក្នុងទីទាំងពួងតែងដល់នៃសេរីសួស្តីក្នុងទីទាំងពួងមន្តាទេវតាអ្នកចូលប្រកាន់ជឿថាមេងគុលចាំតាមសាប្រតែគាត់ណកណាត្រូវតាក់បានតោះរួចខ្លួនខ្លួនខ្លួនច្រើនលោកតាគាត់ឃើញបងឃើញសក់គាត់ស្អាតជាងហ៎ឃើញប្រកែកបងឃើញស្អាតជាងហ៎ឯមង្គលមោតមង្គេវតាមនោទាំងឡាយចាំប្រាថ្នានៅសេរីសួស្តីបានកិត្តរៈនៅញាណទាំងឡាយសូមលោកចាញ់ច្រាបបងលោកចាញ់ច្រាបបងលោកចាញ់ច្រាបបងលលងទៀតមានប្រទៀតហ្នឹងសូមតែងតទៀតទេវតានៅមកតាពីសំជាគៀនថាយ៉ាងនេះថាទេវនាចាពីលៀនណាញ់ផាន់ទេថាណាញ់ចាសេវនាពោជាចាពោជានិយាណាញ់អេតាមមង្គលមកតមង្គលិយាមិនសែកគប់នៅបកលពីលជាដើមមួយបណាកេរិយាសាគុនៅបកលជាបណ្ដឹងទាំងឡាយមួយកេរិយាពោជាដល់បកលតែគួរសៃស្អាតមួយមើលសៃស្អាតមួយបីទេជាមង្គលបំបដិរមបតេសវិសាចបំពេចកតបញ្ញតាអន្តសម្មាបណៃតាមង្គលមកតាមង្គលិយានៅក្នុងប្រទេសមកសំគួរមួយភាវៈនៃបុគ្គលបានធ្វើបន្ទុកហើយក្នុងកាលមុនមួយកិរិយាតំកល់ខ្លួនហើយប្រភេទមួយទាំងបីនេះជាមង្គលដល់អន្តំពីមសាច់ចាំងយសាបញ្ចវិន័យយោចសុចាកេតោសុភាសិតាចជាវាចាឯសំមង្គលមកតមង្គលិយាណៃបុគ្គលបានស្ដាប់បានរៀនហើយចានមួយសិលលសាគឺសេចក្តីជ្រាលជ្រៅក្នុងហានតកម្មរបស់អ្នកបួននិងក្រហមមួយវិន័យដែលបុគ្គលសិក្សាដោយប្រប្រីមួយវាអ្នកបាត់គូអ្នកបាត់គូអ្នកបាត់គូបុគ្គលបូនត្រឹងត្រូវ
យកយកមើលទៅដែរអត់ទេប្រកែនលោកអីពិសាមួយនេះអូមេនេះអត់ទៅគេដែរមួយទៅគេដែរចាំមកមកយើងមកចិននេះខ្ញុំទៅចិនណាអូនអានេះទៅប្រគេនលោកនេះចាំបែតាន់មកចាំមកកាន់មួយមួយមួយកាប់នេះអស់មកមិនមែនថាអស់មកបាយសងមួយចុះហុំមកអូនអូខេអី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 អរគុណដល់រាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាបានបដិកម្មមកទទួលព្រះពានតាមឯកតារបស់មេដឹកនាំយ៉ាងណាក៏បានបដិវត្តន៍ទៅរំលងដើម្បីអាការណ៍ដែរណាមកយើងណាកាត់ឲ្យដឺឡូវកុំខ្ពស់ជាងដាក់ឲ្យទាបដាក់ឲ្យទាបកុំឲ្យខ្ពស់ជាងលោកអូខេយ៉ាទៅមុខទៅមុខទៅមុខ You have to make sure you give it hand it to the monk okay Yeah, cut mo mo cut cut the mo on. He cannot read it. You have to give it to him. Yeah. I'm praying so hard. The good is deep, the ball is deep, right? Okay.សត្វអ្នកបូតាសត្វកាមេតោតោសម្មាសម្ពុទ្ធិសត្វអ្នកបូតាសត្វភិជ្ជវៈតោអរហតោសម្មាសម្ពុទ្ធិសត្វអ្នកយ៉ាងផនទេយ៉ាងផនទេនិមានិអាទិនិយាពុទ្ធនិយាទីនេះបន្តិចមកដល់កិសាទេញៈទេញៈសាធុបន្តេសាធុបន្តេសង្ឃោសង្ឃោឥមានិឥមានិអាទិនិយាអាទិនិយាពុទ្ធនិយាទីនេះពុទ្ធនិយាទីនេះបតិកម្មហន្តុបតិកម្មហន្តុមេត្តាបេតុអាទិនាំងមេត្តាបេតុអាទិនាំងគុណវន្តានัญចៈគុណវន្តានัญចៈអមហាកัญចៈអមហាកัญចៈទីករតាំងទីករតាំងអដ្ឋាយៈអដ្ឋាយៈហេតាយៈហេតាយៈសុខាយៈសុខាយៈទុติยัมเปទុติยัมเปតតិយម្បេតតិយម្បេអូពិតប្រគំម្ដងសងដល់ចម្រើនអពុទ្ធសាសនាចម្រើនយើងខ្ញុំព្រះករុណាទាំងឡាយយើងខ្ញុំព្រះករុណាទាំងឡាយបានតតែងនៅវត្ថុទាំងឡាយបានតតែងនៅវត្ថុទាំងឡាយមានខាទិនិយាមានខាទិនិយាពុទ្ធិនិយាហាពុទ្ធិនិយាហាបងអែមនឹងចំអាបជាដើមនេះដូចបែមនឹងចំអាបជាដើមនេះហើយវេប្រគេនដល់ព្រះសង្ឃហើយវេនប្រគេនដល់ព្រះសង្ឃអូពិតប្រគំម្ដងសង្ឃដល់ចម្រើនអូពិតប្រគេនព្រះសង្ឃដល់ចម្រើនសូមព្រះសង្ឃទទួលយកសូមព្រះសង្ឃទទួលយកនៅវត្ថុទាំងឡាយនៅវត្ថុទាំងឡាយ
ើយបងអែមនឹងចំអាតជាដើមនេះមានបងអែមចំអាតជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខអស់លោកអ្នកដែលមានគុណទាំងឡាយអស់លោកដែលមានគុណទាំងឡាយមានមេត្តានឹងបៃតាមានមេត្តាបៃតាបៃតាមានឧបាសិកាតាំងលើជាដើមមានឧបាចាំងលើជាដើមបងកូនចៅរបស់លោកយាយផងដល់កូនចៅរបស់លោកយាយផងអកាជើងវែងទៅហងអកាអង្គឲ្យទៅហងអវរៈ2ដងផងអវរៈ2ដងផងអវរៈ3ដងផងអវរៈ3ដងផងHand it to the monk. Oh, no. Do it gently. There you go. Gently. Yeah, all this. Hold on, hold on. You don't begin a fan. This tiet. Mui tiet. Lina, ni mui tiet. Ni mui tiet. Ni mui tiet. Just let him touch it. Just like, let him touch it and put it back. Okay. Let him touch it. That, nah, now you can put it back. Yeah.ឥឡូវយើងត្រូវបើកហូបហ្នឹងឯងតិចទៀតហ៎បើអញ្ចឹងសូមអរលោកពិតាមានស្ងាត់ទៅដើម្បីនឹងប្រោបបងនៃក្រុមបងមានសម្ដែងទស្សនាទោះជាវិញផ្លៃក៏ដោយលោកកាសមានវិចិត្រធ្វើទេដើម្បីយើងតាមពីទៅវិញក៏មិនស្មើទៀនពធដែរទៀនអរលោកអ្នកប្រាថ្នាពរណាសម្បត្តិណាសូមបានសម្រេចដូចដើម្បីដំណងជើញអនុមោទនាចូលចាំតិចភ្លេចរឿងមួយខ្ញុំណាអឺចម្រើនពរដល់ញាតិញោមឲ្យបានជ្រាបវត្តយើងជាវដីខ្ញុំយើងជាវដីដើម្បីទុកកន្លែងពលីវត្តយើងឲ្យមានទីធ្លាធំទូលាយហើយដីនោះគឺចំនួន5អេកឺហើយតម្លៃនោះគឺ3លានអញ្ចឹងឥឡូវហ្នឹងវត្តយើងគឺមានបច្ច័យចំនួន1,700,000អត់ទាន់គ្រប់អញ្ចឹងយើងត្រូវការខ្ចីបែងថែមខ្លះហើយបែងគេឲ្យតែ500,000ទេអញ្ចឹងនៅខ្វះថែមទៀតចង់មានតែរកខ្ចីញាតិញោមមកថែមហើយលោកប្រធានក៏បានប្រកាសឲ្យថាសូមខ្ចីញាតិញោមអត់មានឲ្យការទេសងវិញតែដើមទេហ្នឹងហើយអញ្ចឹងបើសិនជាញាតិញោមមានសទ្ធាចង់ចូលក៏បានហើយបើមិនចង់ចូលទេចង់ឲ្យខ្ចីក៏បានតាមទឹកចិត្តសទ្ធារបស់ញាតិញោមហើយការដែលខ្ចីពីញាតិញោមហ្នឹងគឺយើងមានលិខិតស្នាមអីមានpromissory note អីត្រឹមត្រូវដើម្បីជាផ្ោះតាងណាញោមបាទតែនៅថ្ងៃក្រោយទៅញាតិញោមសង្ស័យតែនេះតិចលោកអត់សងអីចឹងណាអញ្ចឹងដំណឹងអាត្មាមានតែប៉ុណ្្នឹងឯងសូមអរគុណអនុមោទនីសាធុ
ធ្វើការប្រាក់ណាធ្វើការប្រាក់ចាធ្វើធ្វើការផ្កាប្រាក់ពីព្រោះអីនេះជាអ្វីដែលពួកប្រជាជនខ្មែរយើងនៅទីនេះចង់បានអញ្ចឹងយើងអាចរួមរុំគ្នាសំលុយហ្នឹងហើយអូ that's a good idea ដៃគុនអីបងត្រៀមមកចាត្រៀមហើយមកលៀនពីរលៀនកំខ្វល់ដៃគុណប្រជាជនខ្មែរយើងច្រើននៅទីនេះចាប៉ុន្តែមិនដឹងពេលណាប្រមូលបានទេប៉ុន្តែមិនយូរមិនឆាប់គង់តបានបើកភ្លើងអត់បើកភ្លើងបានអូ there you go អញ្ជើញដៃគុណកន្លែងណាដៃគុណចង់អូចឹងបាទនេះត្រូវយកចេញហីបិញអូអូមួយអង្គមួយម្ងមួយមែនអូខេអូខេអូខេឈិនគាត់ចង់ប្រគេនទៀតសុខភាពល្អ Happy birthday Mama Mama អាយុវែង Mama សុខភាពល្អអាយុវែងគ្រប់គ្រប់គ្នាចាជូនឲ្យអ្នកថតនឹងឲ្យចា Mama Mama អាយុវែងហ្នឹងហើយខ្ញុំមានតែសេចក្តីប្រាថ្នាឲ្យ Mama រស់ជាមនុស្សយល់ស្រាប់កូនចៅហើយនឹងសុខភាពល្អរឹងមាំគេងក៏ស្រួលញ៉ាំក៏ស្រួលសម្រានក៏ស្រួលអញ្ចឹងទៅសុខភាពល្អចាចាចាអូយថ្ងៃនេះមហូបសំខាន់សំខាន់ដៃគុណកុំភ្លេចមកជូពងត្រីផ្លឹកម្រះប្រៅគឺសំខាន់ណាស់ឆ្ងាញ់ឆ្ងាញ់អូថ្ងៃនេះកណាអត់បានធ្វើចង្ហាន់ប្រគេនដៃគុណទេសុំទោសដៃគុណកណាមានផ្លែភីចផ្ញើឲ្យម្នាក់មកថងចាំមើលវិញជីញ៉ាំអត់មានទេអត់មានកប់ទេដៃគុណកណាប្រកែធ្វើអាគេហៅត្រីកប់ណាណាដល់ពេលដៃគុណសួរថាបានមកហូបអីថាកប់ដៃគុណទៅបាននិយាយអស់ពីអូខានដៅបងនៅគ្រាយូរហ្នឹងហើយខានកណាអត់មានពេលបើមានពេលកណានឹងធ្វើអូយកណាស្ងោរម្រះឆ្ងាញ់ណាស់ដៃគុណចាំដល់រំៃណាគឺសូត្រធោះភ្លេចអស់អូញខ្ញុំបានកណាប់មួយហើយខ្ញុំនឹងទិញចាំព្រោះអីកណាប់ហ្នឹងមានពាក្យពេចព្រោះមែនតើចាខ្ញុំចូលចិត្តពេលស្ដាប់ទៅដូចថាវាចូលជ្រាបពេញបេះដូងតែម្ដងព្រោះមែនតើត្រូវដៃគុណដៃគុណចន់សលេងគាត់ច្បាស់ច្បាស់ដល់ពេលចឹងទៅស្ដាប់មកពាក្យមកពាក្យច្បាស់ល្អមែនតើហ្នឹងហើយតើចាចាអត់ទេតើកាលណាស្ដាប់ទៅខ្ញុំយល់សពសេចក្ដីអញ្ចឹងទៅដូចថាវាធ្វើឲ្យចិត្តយើងថ្លាតាមនឹងដែរណាតែដល់ពេលនិយាយអត់ច្បាស់ហើយអានអត់ច្បាស់ហើយត្រូវមនុស្សអត់ចេះអញ្ចឹងទៀតបាក់យល់សេចក្តីដល់ពេលដៃគុណដាក់ឲ្យចំពក់តែម្ដងបាក់កណាសុំឲ្យផ្ញើមកឲ្យយ៉ាអញ្ចឹងកណាមិនរំខានដៃគុណច័ន្ទបាយអញ្ជើញយូបានជួបពួកដៃគុណម្ដងចាចាអូខេថ្ងៃនេះជួបគណៈយ៉ាយ៉ាយ៉ាអូខេអូខេចាថ្ងៃនេះគឺថាបុណ្យកំណើតម៉ាម៉ានឹងគឺថាជួបជុំគ្នាសត្វចាស់ចាស់ពួកម៉ាក់គាត់ដែលគាត់ទៅធ្វើបុណ្យជាមួយគ្នានឹងនៅគាត់មកជួយស្វាគមន៍ហើយនឹងអបអសាទរនៅថ្ងៃកំណើតគាត់ដែរអញ្ចឹងមកហើយនេះណាទៅយោទៅយោអ្ហ៎ទៅយោទៅកាក់អីនោះបងអូ
Okay, come on. Mama, mama cũng đau mà quay nó lại thì vô mà. Mama từng quay cái đấy vậy. Mình toàn mơ một dây dây còn đâu có xa ở đây. Mama từng quay sân, mama từng quay sân. Quay sân. Mama, pe là pe bụi chào chàng xua, trời ta chlòi á. Happy to you. Happy birthday to you. Happy birthday Mama. Happy birthday to you. Đó là lúc chính xin này. Đã nó bay một tờ rô quật, bay một tờ rô quật. Nhâm tí. Nhâm tí. Nhâm ngại. 1, 2, 3. Sẽ vai chật nà nỉ mơ nè. Sao ta con, sao ta chào. Ngày nay cậu lang cậu đặt phlịch. Phlom, bật na sân, bật na rồi sân, bắn phlom bàn. Bật na môi sân, bật na. Bắt ấy tê. Sát thú. Sát thú. Mà một đại trong màn đây là tin gì chả? Ôi ban lang prạ khai, ôi ban lang prạ khai. Sa thuộc mama plom, quăng vàng. Sa thu. Lực lực cho tụt cái lạnh đó. Bye, see you later.
ចាំមើលទៅថាចុះឲ្យហៅអាមិនទៅចាទៅតាមមួយទៅមើលទៅថាចុះទៅអស់ចង់ទៅចុកអ្នកថតដល់នេះអូយមើលទៅគួរចង់ញ៉ាំមែនតើខ្ញុំចូលចិត្តម្ហូបខ្មែរយើងមែនតើណាគឺថាឆ្ងាញ់ម្ហូបខ្មែរយើងអត់មានសោះអីដូចម្ហូបខ្មែរយើងឯងខ្ញុំសុំតសើខ្ញុំធ្លាប់ដើរញ៉ាំគ្រប់ហាងហើយម្ហូបគេណាគឺថាមានមួយយ៉ាងមួយយ៉ាងខ្មែរយើងមានតាមពីស្លមកជូរញ៉ាំទៅជ្រះជ្រះងាត់ឆ្ងាញ់ហ្មងមានតាមពីទឹកគ្រឿងឯងលក់ខ្ចីទៀតហើយរួចហើយទៅតាមពីមានក្រួចអាំងជាមួយទឹកជ្រលក់ទៀតត្រយណាបានចារកបានទេចាផុកទីទៀតចាឆ្ងាញ់ហ្មងគឺថាខ្ញុំតសើម្ហូបខ្មែរយើងមានតាមពិចារគ្រឿងគឺថាឲ្យរើសគ្រប់បែបយ៉ាងហ្មងណាអ៊ំចាចាអញ្ចឹងអ្នកដតីទៀតដែលប្រភពលោកយើងនេះអត់អ្នកដតីទៀតស្រុកភូមិទៀតដែលគេអត់ស្គាល់ម្ហូបខ្មែរយើងគេអត់ដឹងទេថាខ្មែរយើងម្ហូបម៉េចឆ្ងាញ់ខ្ញុំសុំតសើគឺថារបស់របរយើងញ៉ាំវាអត់មានខ្ទិះច្រើនហើយក៏មិនខ្លាញ់ល្ងើមហ្នឹងហើយគឺថាមានល្អអញ្ចឹងខ្ញុំតសើមែនតើអញ្ចឹងដែលអ្នកដែលមិនចូលចិត្តម្ហូបខ្មែរណាធ្វើញ៉ាំខ្លួនឯងទៅចូលចិត្តរសជាតិណាធ្វើខ្លួនឯងទៅនឹងដឹងហើយថាម្ហូបខ្មែរហ្នឹងល្អប៉ុណ្ណាមានតាមពីសឡមសួរសឡមសួរសាសគេខ្លាញ់ល្ងើមញ៉ាំមកកើតទេសឡមសួរឬក៏ឆាមសួរខ្មែរយើងល្អមែនតើណាស់ចាឆ្ងាញ់ឆ្ងាញ់នៅខ្វះតែមួយយ៉ាងគាត់តែខ្ញុំអត់ឃើញគឺត្រីចៀនជាមួយស្វាយមែនណាអូយអ៊ំអ៊ំបាទត្រីងៀតត្រីចៀនជាមួយស្វាយមកម្ហូបផ្សេងទៀតក៏អត់ប្រសាហើយនេះចាំលើកក្រោយចាលើកនេះអត់មានថ្ងៃក្រោយច្បាស់ជាមានអត់ដឹងដែរសួរទូចមកចុះទូចយកទៅទុកនៅណាអត់ឃើញទូចយកទៅទុកនៅណាចុះថងនឹងថងស្អីគេនៅខាងមុខហ្នឹងនេះថងស្អីគេនេះមែនអាហ្នឹងហ៎មែនហ្នឹងហ៎ដងដងដងនំទូដឹងអូទេវិខ្ញុំមកឯងវិញឲ្យតាញ៉ាំទេដូចមកចាំញ៉ាំតើតើសួរទូចហ្មងដឹងទូចយកទុកណាណាយ៉ាណាទូចអូខេសួរទូចមកណាណាបាត់អីបាត់អីណាអាផ្លែនឹងយកគេលោកនៅចានណាមួយមើលបាត់ខែណាអីណាតែដារត់ចង់បាញ់នឹងគេប្រមូលយកទៅຕົកនៅណាឃើញចានថងសឹកឡប់ដាក់ផ្លែឈើក្នុងទៅលោកណាអូណាសាន់រូមណៃណាណាសាន់រូមណាសាន់រូមទូចទូចណាសាន់រូមអាផ្លែហ្នឹងហើយផ្លែឈើអូខេណាសាន់រូមណាសាន់រូមអូគណេនេះគណៈអូនេះណែគណៈឃើញណែនេះនេះទូចយកយកតណែណែទូចដាក់កាន់មកខ្ញុំថតហៀប្រកែងមកជួរឲ្យលោកអាចាចាំខ្លួនយើងអូយយកសុំទៅជួយបាត់ទ្រៀនខ្ញុំផងអូខេតើនេះទូចយកទៅប្រកែងឲ្យខ្លួនយើងចូលចិត្តជួរនេះនេះអមអា
ស្រួយស្រួយនេះស្រួយស្រួយដៃគុនមានឆានអូត្រូវការអីទៀតទេអត់ទេត្រូវការអីវិញចាប់ទៅតាមផ្លូវទៀតអត់អានេះផ្លែផ្លែប៉ិអីខ្មែរយើងហៅផ្លែ peach ផ្លែ peach ស្រួយទៅចាកណាអូចាំកណាទៅបេះទៀតចាំកណាបេះទៀតគេបេះយកទុំទុំកណាយកខ្ចីខ្ចីយ៉ាញឹមញឹមយកកណាយកខ្ចីខ្ចីដូចផ្លែមែនដៃគុនយ៉ាព្រួយកណាថាកណាថានេះឆ្ងាញ់ជាងអាទុំមែនទេដៃគុនចាំមើលចេញពីនេះទៅកណាតរបេះទៀតព្រួយតែចាំអាទឹកទៀតគឺថាវាទុំអស់ហើយចាកណាអញ្ចឹងកណាចូលចិត្តអានឹងមែនតើឆ្ងាញ់ជាងស្វាយដៃគុនសាកមើលឆ្ងាញ់ហ៎ផ្លែកហ៎ផ្លែកមែនតើគ្រាន់តែខ្ញុំឃើញមាត់ដៃគុនញ៉ាំនឹងស្រក់ទឹកមាត់ខ្លួនឯងហ៎ឆ្ងាញ់មែនណាអូយថ្ងៃណាមួយដៃគុនតនេគឺថាទៅចំការហ្នឹងនៅចិត្តហ្នឹងឯងដៃគុនដើរតាមចំការហ្នឹងចង់បេះញ៉ាំផ្លែណាក៏បានដែរគេយកតែ4ដុល្លារឯម្នាក់អញ្ចឹងយើងចូលទៅញ៉ាំអាឆ្អែតឲ្យតែញគឺនៅចិត្តនៅមែលឡិនហ្នឹងណានៅមែលឡិននៅមែលឡិននៅមែលឡិននៅអា home stay ហ្នឹងនៅកន្លែងណា Where is it next to Poolsville right? នៅជិត Poolsville ហ្នឹងហើយ Poolsville Maryland ហើយទៅនៅកន្លែងហ្នឹងចំការគេធំមែនតើអញ្ចឹងទៅយើងចូលទៅយើងចង់ញ៉ាំអីហើយផ្លាកគេអស់ចាមែនតើដៃគុនគឺថាអ្នកឯងបេះអ្នកឯងត្រូវតបងលុយអញ្ចឹងហ្នឹងហើយគេដាក់ផ្លាកលុយមែនតើណាស្រុកខ្មែរយកអត់ទាន់មានណាថាអ្វីក៏ដោយញ៉ាំបានមិនបានគេអត់គិតទេតែយើងចូលយើងបេះយើងត្រូវតែភេលុយអូយដឹងកណាយកអីទេកណាទៅបេះត្រួយលពៅយកមកស្លកកោហើយនឹងស្លប្រហើព្រោះអីផ្ទះយើងដាំអត់បានយើងទៅបេះផោះគេមានចកាគេធំមកដៃគុណចាកណាអូយជីមកាលពៅគេធំណាអញ្ចឹងទៅត្រួយណាប្រពន្ធមេដៃអស់មែនតើអត់ទេឲ្យតែដឹងដៃគុណចូលចិត្តអញ្ចឹងព្រោះអីចាឥឡូវលោកក៏បានឆានរួចហើយហើយពួកយាយក៏បានឆានរួចហើយ birthday ពណ៌ហ្នឹងក៏ជូនរួចហើយឥឡូវនេះដល់ពេលទីបញ្ចប់ហើយនេះដល់ពេលអូខេលោកប្អូនជួបគ្នាលើក្រោយណាអូយនោះលោកប្អូនណាទៅមើលឆ្មាយាយខ្នះដល់ទៅខ្នះណានៅក៏នៅខាងសូហ្វាទៅគេដាក់អងអាមុនម្បាញ់ខ្នះដល់ខ្លួនឯងលោកគេដាក់ឲ្យហើយអុយបាក់តែជើងហើយបងប្អូនអើយអត់ទៅថងបាក់ពីចៅចាច់ជើងខ្ញុំដាក់ទៅនេះបាក់ហ្នឹងណាពាក់ច្រឡំដឹងអូណៃរំពេតតែយើងញោមហ៎អូនោះផែលផែលពោះខ្មៅហ៎អសអសពោះសប៉ាវមែនអត់ទេឲ្យប៉ាវតរហ្នឹងអូយធាតុអាកាសល្អមែនតើតែគុណមុនមកគឺតែត្រជាក់ត្រជុំហ្មងរាល់ដងក្តៅឈួលយកបានថ្ងៃនេះកណាឈួលធាត់បានស្អាតនឹងឲ្យជួយគប់គ្នាបានអរគុណតែគុណអរគុណអាប៉ាវគាត់បាត់ស្បែកជើងហ្នឹងនេះបងបាត់ស្បែកជើងនេះប៉ាទៅប៉ាលោកគុនជួបគ្នានៅពេលបនជុំអូខេបនជុំបានជួបនេះអត់ទៅផ្សារតោះ
សាសតរោបសាអូខេឆោបឿយគេបងបសអូនេះណាអរលីងដូចខ្ញុំថ្ងៃនោះមិញបាត់ស្បែកជើងដែរសូយីបេរកូលុកអៅសាយយូណូហាវគេពាក់យ៉ាយ៉ាណាយ៉ៃចោចាចាជុំនេះជុំបាន់ថ្ងៃជុំបាន់អូយអោទៀតអូយយ៉ៃសាអូនយ៉ៃទេណាអត់សាអូយកឡានមកហ្មងមិញខ្ញុំបើកឡានខ្ញុំមកមួយមួយចឹងហ៎អូខេលោកអងណាមួយចេះបើកឡានអងណាមួយចេះបើកឡានលោកចនណាវ៉ាវលោកចនឡើយចេះបើកឡានណានេះច្រានពោដៃគុនជម្រាបលាជួបគ្នាពេលខ្ញុំបិណ្ឌចាថ្វាយគុំលាថ្វាយគុំលាថ្វាយគុំលាចានៅពេលវេលានេះចានៅពេលវេលានេះក៏ចាប់រៀបរយហើយសូមឲ្យម៉ាម៉ាមានអាយុវែងនិងសេចក្តីសុខច្រើនច្រើនចាជម្រាបលាអ្នកទាំងអស់គ្នាមានពាក្យណាដែលខ្ញុំមិនបាននិយាយដូចថាត្រូវពាក្យខ្មែរយើងជាមួយនឹងដៃគុនឯងសូមកុំប្រកែកប្រកាន់អីចាខ្ញុំនឹងខំរៀនសូត្រឲ្យបានចេះនិយាយភាសាលោកចានៅពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះហើយ Goodbye